អ្នកកាន់អំណាចស្រកូលជីគឺជាភេទជួនកូនប្រុសព្រះជាភេទជួនមិនក៏គាត់មកដែរគេថាគាត់មិនដែលចូលរួមពិធីជប់លៀងសង្គមបែបនេះទេមិនក៏យប់នេះគាត់បំពេញច្បាប់ខ្លួនឯងណែកុំនិយាយអីពួកគេនៅជាមួយគ្នាសំគ្នាណាស់កុំរវើវាយពេកកុំនឹកភ្នែកអីឯងមិនបាននឿសិនជឿនិយាយទេអីជាងលីគ្រាន់តែជាស្រីកំណានរបស់ជីភីឈួនប៉ុណ្ណោះនឹងហើយស្រីដែលអាចសំនឹងជីភីឈួនគ្រាន់តែមានសម្រស់គឺមិនគ្រប់គ្រាន់ទេលោកប្រុសភ័យថ្ងៃនេះអ្នកកាសែតធំសុទ្ធតែនៅទីនេះតើលោកច្បាស់ទេថាចង់ចិញ្ចឹមស្រីមេម៉ាយកូនមួយម្នាក់នេះបើព័ត៌មាននេះបែកធ្លាយតើលោកមិនខ្លាចបាត់បង់គិតយល់ទេអីធ្វើមាត់ឲ្យស្អាតបន្តិចទៅខ្ញុំជីភីឈួនមិនដែលវាយមនុស្សស្រីទេប៉ុន្តែបើនាងហ៊ានមើលងាយជាងលីទៀតខ្ញុំមិនប្រកាន់នឹងបំពេញច្បាប់ម្ដងដើម្បីនាងទេជាងលីនិយាយតាមត្រង់មកតើនាងនឹងជីភីឈួនមានទំនាក់ទំនងអ្វីនឹងគ្នាឲ្យប្រាកដខ្ញុំមិនជឿថានាងជាស្រីដែលមិនខ្វល់ពីគិតយល់ហើយតោងគេដើម្បីឡើងធំនោះទេនាងនឹងជីភីឈួនគឺបរិសុទ្ធនឹងគ្នាមែនទេខ្ញុំនឹងភ័យឈួនមានទំនាក់ទំនងអ្វីនឹងគ្នាហេតុអ្វីខ្ញុំត្រូវបកស្រាយប្រាប់លោកមិនមែនមកពីនិយាយមិនចេញទេអីនៅហ៊ានថាគ្មានទំនាក់ទំនងដែលមិនអាចបង្ហាញគេទៀតមើលទៅសិនជាជឿនិយាយមិនខុសទេពួកគេពិតជាមានទំនាក់ទំនងលូតលាស់មិនដោះសោះបានបើអ្នកទាំងអស់គ្នាចង់ដឹងថ្ងៃនេះនៅចំពោះមុខអភិជនក្រុងជីងទូនិងអ្នកកាសែតខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នា